ក្រសួងអំពាវនាវដល់អាជ្ញាធររាជធានីខេត្តបង្កើនការទប់ស្កាត់ការចេញចូលតាមច្រកព្រំដែនកម្ពុជាវៀតណាមដើម្បីការពារចម្លងវីរុសកូវីដ -19 ក្រសួងសុខាភិបាលកម្ពុជាបានអំពាវនាវដល់អាជ្ញាធររាជធានីខេត្តបង្កើនការប្រុងប្រយ័ត្នទប់ស្កាត់ការចេញចូលតាមច្រកព្រំដែនកម្ពុជាវៀតណាមដើម្បីការការពារចម្លងវីរុសកូវីដ -19 ដែលប្រទេសនេះបាននឹងកំពុងមានការផ្ទុះរាលដាលនៅក្នុងសហគមន៍ជាថ្មីដែលក្នុងនោះមានការចម្លងវីរុសកូវីដ -19 បំលែងថ្មីពីចក្រភពអង់គ្លេសការស្នើឲ្យអាជ្ញាធររាជធានីខេត្តពង្រឹងការប្រុងប្រយ័ត្នទប់ស្កាត់ការចេញចូលតាមច្រកព្រំដែនកម្ពុជាវៀតណាមនេះដោយក្រសួងសុខាភិបាលឯតាមប្រភពព័ត៌មានពីគេហទំព័ររបស់ប្រទេសវៀតណាមដែលមានការផ្សព្វផ្សាយនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2021នេះថាប្រទេសវៀតណាមថ្មីៗនេះបាននឹងកំពុងមានការផ្ទុះឡើងវិញនៅការចម្លងវីរុសកូវីដ -19 នៅក្នុងសហគមន៍ដែលនៅក្នុងនោះមានការចម្លងនៃវីរុសកូវីដ -19 បំលែងថ្មីពីចក្រភពអង់គ្លេសផងដែរក្រសួងសុខាភិបាលបានបញ្ជាក់ថាចាប់ពីថ្ងៃទី28ខែមករាឆ្នាំ2021មកដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2021នេះប្រទេសវៀតណាមបានរកឃើញករណីវិជ្ជមាននៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តហៃដុងខេត្តខ្វាងនីងទីក្រុងហាណូយខេត្តយ៉ាឡាយខេត្តបាក់នីងខេត្តហូប៊ីងខេត្តប៊ីងដុងទីក្រុងហូជីមិញហៃហ្វុងបាក់យ៉ាងដែលខេត្តខ្លះក៏មានព្រំប្រទល់ជិតកម្ពុជាផងដែរដូច្នេះក្រសួងស្នើដល់អភិបាលនៃគណៈអភិបាលរាជធានីខេត្តទាំងអស់ជាពិសេសខេត្តដែលមានព្រំដែនជាប់ប្រទេសវៀតណាមដូចជាខេត្តកំពតតាកែវកណ្ដាលព្រៃវែងស្វាយរៀងត្បូងឃ្មុំក្រចេះមណ្ឌលគិរីនិងរតនគិរីត្រូវបង្កើនការប្រុងប្រយ័ត្ននិងចាត់វិធានការទប់ស្កាត់